ក៏អូននៅតែតើយដាក់បង បី ទៀត តាទេបុតតាទេបុត អូព្រះបិតាអូព្រះមេដាទេ ភីលៀងមានប្រស្ងោយអីខ្លះ ម៉ែម្ចាស់ងើយមានគ្រប់យ៉ាងទាំងអស់តែព្រះរាជកុមារព្រះអង្គមិនព្រមតោយសោះ មិនអីទេថ្ងៃនេះកូនយើងបានស្រួលបួលហើយឯងស្ងោយឲ្យឆាប់ឆាប់មកណា ព្រះម៉ែម្ចាស់ មើលបុតយើងឲ្យមែនតើណា ពរម្ចាស់ មានការអីប្រាប់យើងភ្លាម ពរម្ចាស់សូមព្រះករុណាកុំព្រួយព្រះរាជហឫទ័យឲ្យសោះព្រះពរម្ចាស់ កេតសូរិយងអេសំឡេងអូនទៅព្រោះអីម្លេះទេបងយូរហើយមិនអីអូនចាស់អីកេតសូរិយងកេតសូរិយងអូនមិនក៏អូនចង់រត់ចោលបងកេតសូរិយងកុំទៅណាចោលបងណាអូនណាកុំទៅណាចោលបង មែនទេបាត់ភីលៀងតា ព្រះបិតា មិនមែន ហើយ ទេសូ ជាកេតសូរិយងនោះព្រះបិតាព្រះមេតាចាប់នាងឲ្យកូនផង មិនមែនទេបាត់ភីលៀងតា អូននេះកេតសូរិយងមិន បាត់បាត់ច្រឡំហើយមិនមែនទេ អូ អាមាត្យទៅហើយទៅហើយប្រកិនណាថ្លៃទេ អូ ទៅបុតទៅ កេតសូរិយង ព្រះម៉ែម្ចាស់7ជប់7ថ្ងៃមកហើយដែលរឹតតែខ្ញាល់ឡើងខ្ញាល់ឡើងព្រះម៉ែម្ចាស់ព្រះអង្គ អូតាហោអញ្ជើញចូលមក សូមក្រាបថ្វាយបង្គំព្រះករុណាជាអម្ចាស់ជីវិតទ្រង់ មិនតាហោមានបើកក្បួនមើលខ្លះនៅ ព្រះករុណាថ្លៃវិសេសសូមទ្រង់ព្រះមេត្តាប្រោសព្រះអង្គនៅចាំបានដែរឬទេក្រាបទូលព្រះរាជបុត្រព្រះករុណាមានព្រះជន្មគម្រប់20ព្រះវស្សាគូវាសនានឹងមានបណ្ដល់ហើយក្រាបទូល យីគូវាសនាឯណាបើបុតខ្ញុំប្រឈួនកាន់តែខ្លាំងទៅហើយ សូមទ្រង់ព្រះទានទោសទូលព្រះបង្គំបានដេញជើងលេខល្អិតល្អន់ទៅឃើញថាគ្មានអ្វីគួរឲ្យសង្ស័យទៀតទេនៅក្នុងរឿងនេះសូមទ្រង់ព្រះមេត្តាប្រោសក្រាបទូល ទេលោកពិជ័យហោរាទាឲ្យខ្ទេចខ្ទីម្ដងទៀតមើលទៅខ្ញុំអស់ចិត្ត ព្រះករុណាថ្លៃសេះព្រះករុណាថ្លៃពិសេសជើងលេខឆ្លើយថាអស់ពួកទេពតានាភពផែនដីទៀមថងមាសថ្វាយព្រះចក្រីជាយានដើម្បីភពព្រះជា យី យា ទេវតាត្រូវការហងមាស ព្រះករុណាថ្លៃវិសេសពិតប្រកបណាស់ហើយក្រាបទូលព្រោះជើងលេខឆ្លើយថាព្រះរាជកុមារត្រូវត្រង់ព្រះរាមចងថ្នល់ក្រាបទូល ថ្ងៃនេះជាថ្ងៃដែលខិតរឹកដ៏មហស្ចារ្យព្រះករុណាជាអម្ចាស់ជីវិតលទ្ធបងទ្រង់មានព្រះរាជបញ្ជាឲ្យសម្បងសង្រងយាងអបអរុបរិយទេពតាផងទាំងឡាយព្រមទាំងវត្តស័ក្តិសិទ្ធិទាំងអស់ក្នុងលោកយើងនេះមានអារក្សាទេពឆ័ត្រជាប្រធានឲ្យយាងមកទទួលគ្រឿងសក្ការៈបូជាផងទាំងឡាយដែលបានរៀបចំឲ្យទាំងអស់នេះទៅតាមក្បួនច្បាប់បុរាណវិវឌ្ឍនាការមានសត្វហង្សាជាទីពេញព្រះរាជហឫទ័យដើម្បីឲ្យបានសមទៅតាមព្រះរាជបំណងអើព្រះអង្គម្ចាស់សុវណ្ណហង្សជាព្រះរាជបុត្រាត្រូវដល់គូវាសនាដោយតម្រាយើងពីឯមែនសូមឲ្យពុទ្ធទេវតាមានមហិទ្ធិឫទ្ធិទាំងឡាយមកសន្ធិដ្ឋក្នុងរូបសត្វផងនេះដើម្បីបញ្ចេញឫទ្ធានុភាពហោះហើរលើភពផែនអាកាសវិហារស្រែកប្រកាសជាងថា យើងជាប្រមូលបាសាមានរាជាគូគាដើម្បីជារស្មីនៃលោកយើងនេះ អូមនាលសត្វហងអ្នកពិតជាចង់ឲ្យខ្ញុំបាត់ឈឺមែនណាហងសាម្ចាស់ចិន្តាខ្ញុំអើយខ្ញុំត្រេកអរណាស់សូមអ្នកជួយនាំខ្ញុំឲ្យបានហាទៅជួបព្រះនាងកេតសូរយងផងណាមនាលសង្ឃចូលអ្នកនាំយើងទៅចុះ គួរឲ្យអស្ចារ្យណាស់នេះហេតុការអំបូរពោធិសត្វ ឃើញទេព្រះស្វាមីបុត្រខ្ញុំម្ចាស់មានបុត្របរមីណាស់ក៏ក្រឹកអស់ពពួកទេវតាលើអាកាសវេហា មនាលសត្វបើនេះពិតជាប្រាសាទព្រះនាងកេតសូរយងមែនសូមឲ្យហងឯងចុះនៅទីនេះចុះ សេកអើយសេកឯងមានគូគប់អាភពតែខ្ញុំគ្មានគូក្រងត្រង់នេះគ្មានស្នេហ៍ជាបងកងបើបានរូបបងក្រន់ជាក្បនគូអើយគូប្រែងវងវែងទៀតណាមិនក៏មិនឆ្លៀតសនក្បនកាសាអូនណាសូនសង្ខារវរវីទៅធ្លាយទ្រុងទៅហើយម្ចាស់ចិនដាអើយនៅឯណាឬខ្លាចអំណាចយ៉ាងអសុរាដែលជាបៃតាធីតាអូនណា និយាយគ្នាសិនណា យីមិនចាស់ឲ្យស្បែកគេវិញមកសាច់ស្ដាយឥឡូវ ផ្ដាំមកគេមកហើយមិនក៏បែរថាមិនឲ្យមកវិញ អ្នកណាមកមក ក្រែងព្រះនាងនឹងហើយដែលមានព្រះនាមថាកេតសូរយង មិនមែនខ្ញុំម្ចាស់ទេ អូតែប៉ុណ្ណេះហើយទោះជាអូនមិនមែនកេតសូរយងក៏ដោយក៏បងលែងទៅណាចោលអូនហើយ ឲ្យស្បែកវិញមកមកពីណាអីក៏ប្រហិនម៉េះ ថាឲ្យគេមកហើយដល់គេមកមិនក៏បែរជាឆ្មៅឆ្មៃទៅវិញ បើចង់បានស្បែក